បាទលើកទី2ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានសូមអញ្ជើញរកជាវឬពីគ្រោះជំងឺនៅអសុបបរានសញ្ញាខ្លាឃ្មុំផ្ទះលេខ134ផ្លូវលេខ130គុតខាងកាត់ផ្សារធំថ្មីទូរស័ព្ទលេខ0679គុត0909បន្ទប់ពីនិត្យពីគ្រោះព្យាបាលរោគជ្រមុះហែលទូរស័ព្ទលេខ016861568ឱសថបុរាណសញ្ញាកូនភ្លោះលោកអ្នករៀបការយូរឆ្នាំហើយគ្មានបុត្រធីតាសូមប្រាប់ឱសថបុរាណសញ្ញាកូនភ្លោះអាសយដ្ឋានទល់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញទូរស័ព្ទលេខ012 29 89 26វេជ្ជសាស្ត្របុរាណអង្គរវេជ្ជសាស្ត្របុរាណអង្គរមានទទួលព្យាបាលជំងឺគ្រប់ប្រភេទដោយឱសថបុរាណជាជំរើសរបស់អ្នកជំងឺដែលនិយមប្រើប្រាស់ឱសថបុរាណអាសយដ្ឋានផ្ទះលេខ73អូអងផ្លូវលេខ2004សង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យជាប់ខាងកើតប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទទំនាក់ទំនង017 6066 0972002945 010 7755 88អាមេរិកខេនកូឡាជាភេសជ្ជៈបរិសុទ្ធបំផុតដែលមានប្រវត្តិជាច្រើនទសវត្សរ៍ជុំវិញពិភពលោកអាមេរិកខេនកូឡាកាន់តែត្រជាក់កាន់តែឆ្ងាញ់នាំចូលនឹងចែកចាយដល់ក្រុមហ៊ុន SD Hon Group ទំនាក់ទំនង0853330888 American Cola A Thirst for Difference ទស្សនិកជនជាទីគោរពនិងជាទីមេត្រីឃើញថានៅក្នុងសប្តាហ៍នេះពីកម្មវិធីផ្ទះលេខ11នឹងនាំទស្សនិកជនទាំងអស់ទៅទស្សនានៅការសម្ដែងនៅអតីតកសោពិសេសរបស់ក្មួយប្រុសពិសិដ្ឋក៏ដូចជាលោកគ្រូសកាបាទតែមុននឹងទៅជួបជាមួយនឹងលោកគ្រូក៏ដូចជាក្មួយប្រុសផ្ទាល់យើងនឹងធ្វើការបង្ហាញជូនបាទនៅជីវប្រវត្តិក៏ដូចជាការរស់នៅប្រចាំថ្ងៃរបស់លោកគ្រូផ្ទាល់ជាមួយនឹងក្រុមគ្រួសារក៏ដូចជាការប្រកបមុខរបរប្រចាំថ្ងៃរបស់លោកគ្រូទាំងអស់គ្នាដូចតទៅបាទសូមគោរពជូនជាគ្រូបង្រៀនក្តារខៀនដីសចង់ឲ្យសិស្សល្អសរៀនពូកែរាល់ថ្ងៃខិតខំមិនដែលទូនតែឲ្យសឹងពូកែគ្រូសប្បាយចិត្តអសាលារៀនជាស្ពានចំឡងពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទូរទស្សនជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះពីកម្មវិធីផ្ទះលេខ11បានចុះមកដល់បាទបឋមសិក្សានិងអនុវិទ្យាល័យហ៊ុនសែនព្រែកប្រាដែលនៅក្នុងសប្តាហ៍នេះពីកម្មវិធីផ្ទះលេខ11នឹងចុះមកសាកសួរអំពីជីវប្រវត្តិខ្លះខ្លះរបស់ក្មេងប្រុសម្នាក់ដែលគាត់មានអាយុទើបតែ4ឆ្នាំទេប៉ុន្តែទេពកោសល្យរបស់គាត់គឺខ្លាំងមែនទែនក្នុងការលេងនៅចាប៉ីដងវែងព្រមទាំងមានការច្រៀងយ៉ាងគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនចង់ដឹងបន្ថែមទៀតថាតើជីវៈរបស់ជីវៈប្រវត្តិរបស់ក្មួយក៏ដូចជាការប៉ិនប្រសពរបស់ក្មួយហ្នឹងគឺចាប់ដើមតាំងពីពេលណាមកហើយមានស្រុកកំណើតនៅទីណាហ្នឹងឥឡូវនេះគឺខ្ញុំបាទផ្ទាល់បានមកជួបនឹងបងប្រុសសុគីដែលជាឪពុករបស់ក្មួយពិសិដ្ឋផ្ទាល់
បាទជំរាបសួរបងសុភាបងបាទសុខសบายអត់បងបាទសុខសบายឃើញថាខ្ញុំធ្លាប់តែឃើញបងតាមរយៈកញ្ចក់ទូទាស់ដែរក្នុងការលេងចប៉ីបាទហើយថ្ងៃនេះគឺចុះមកសុភាបងផ្ទាល់ក៏ដូចជាអសាសួរនៅជីវប្រវត្តិខ្លះខ្លះពាក់ព័ន្ធជាមួយនឹងដំណើរដើមតងក៏ដូចជាការរស់នៅប្រចាំថ្ងៃរបស់បងតាដល់ណាហើយព្រោះអីឃើញរៀងស្ងាត់ដែរមករយៈក្រោយនេះបាទចង់ដឹងតិចដើម្បីឲ្យទស្សនិកជនដែលគាត់អត់ទាន់បានស្គាល់បងគាត់បានយល់ហើយបានដឹងពីប្រវត្តិខ្លះខ្លះរបស់បងកាន់តែច្បាស់បន្ថែមទៀតបងអាចជួយជម្រាបបានទេតើឈ្មោះពេញរបស់បងឈ្មោះអ្វីដែរហើយស្រុកកំណើតហើយការរៀននៅចប៉ីហ្នឹងគឺចាប់ដើមពីពេលណាដែរបងបាទអញ្ចឹងបងអាចជួយជម្រាបឈ្មោះតិចតើដើម្បីឲ្យទស្សនិកជនគាត់បានស្គាល់បងបាទបាទអរគុណនឹងជាបឋមសូមអរគុណទៅដល់កម្មវិធីផ្ទះលេខ11បាទដែលមានអ្នកបងប្អូនជាអ្នកភីកព្រមទាំងក្រុមការងារទាំងអស់ដែលបានចុះមកសភាដល់អាស័យដ្ឋាននឹងការស្នាក់នៅផ្ទាល់របស់ខ្ញុំបាទបាទបងបាទជាដំបូងនេះគឺខ្ញុំនិយាយអំពីជីវប្រវត្តិរបស់ខ្ញុំគឺខ្ញុំនៅខេត្តកំពង់ធំឯណោះបាទបាទនៅស្រុកបរៃខេត្តកំពង់ធំហើយខ្ញុំបានមករៀនចប់នៅវិទ្យាល័យគឺខ្ញុំបានមកទីក្រុងភ្នំពេញគឺក្នុងអំឡុងឆ្នាំ2002បាទ2002បាទ2002ពេលនោះខ្ញុំបានរៀនចូលរៀនចប៉ីហ្នឹងគឺនៅសាលាវិចិត្រសិល្បៈនៅសាលាមធ្យមវិចិត្រសិល្បៈកាលពីមុនកាលខ្ញុំរៀនអត់តាន់បដូរទៅបឹងកញ្ញាទេណាបាទបងបាទគឺនៅម្ដុំស្តាតចាស់បាទបាទហើយរៀនបន្តពីហ្នឹងមកគឺរៀនចប់ហ្នឹងហើយខ្ញុំបានប្រឡូកក្នុងការប្រឡងក្នុងការបញ្ចេញស្នាដៃនៅតាមរៀនដំបូងក៏រយៈពេលបានតែជាប្រមាណខែ4 5ខែគឺមានកម្មវិធីប្រឡងនៅប៉ុស្តិ៍អប្សរាកម្មវិធីអីដែរបងបាទបាទកម្មវិធីប្រឡងពានរង្វាន់អាយ៉ៃយប៉ៃនឹងហ្មងតាអូបងដាក់ពាក្យប្រឡងអញ្ចឹងលោកគ្រូជួយបង្ហាញតិចមកនៅការចេះនៅសិល្បៈចប៉ៃនេះផ្ទាល់ដើម្បីឲ្យទស្សនិកជនដែលកំពុងតាមដានទស្សនានៅកញ្ចក់ទូទាត់អប្សរាបានទស្សនាឲ្យកាន់តែប្លែកបន្ថែមទៀតនៅក្នុងសប្តាហ៍នេះបាទបាទអរគុណអញ្ចឹងសម្ដាប់បន្តិចណាយប់ வை ចុះនាមថៅថាសវណ្ណគង្គីហដ្ឋាវន្តីឡើងប្រណមអើកចុះកាយនិកគុណប្រពុតប្រធមប្រសង្គុណនៃមេត្តានិងគុណបៃតាគុណគ្រូអាចារ្យដែលបានបង្ហាត់វិជ្ជាវែងខ្លីគុណទឹកអើយគុណដីអាកាសឈើព្រៃឲ្យមកពេលហ្នឹងហើយត្បិតពេលហ្នឹងលោកតែបើចង់ដឹងតែឃើញញ៉ៃខ្ញុំអើយអ្នកចាប់ៃមិនដឹងតែកំណើតកើតជាឯណាឃើញទៅនៅប៉ោះអាប់សារាឬក៏ប៉ោះណាណាដែលគេពេញមេត្រីឯលើតាមកញ្ចក់ទូលទួសពើយប៉ោះអាប់សារាអើអ
ដោយឲ្យមានឲ្យក្រុមឲ្យសហការក្រុមការងារដល់បីអួតតែក៏លេខឃើញផាស់តាំងមានបងសំណាងជាអធិបតីព្រមទាំងវិធីក៏មុខញញឹមបប្រៃល្អអស់ចាឈ្មោះវណ្ណរាដូចតារាទើបរះថ្មីអរគុណដែលបានចុះមកសួរសុខទុក្ខពីអ្នកយបៃខ្ញុំបាទនឹងលោកលៃអើយប្រវត្តិខ្ញុំបាទកំណើតកើតជានៅតែកំពង់ធំស្រុកកំណើតពុកម្ដាយខ្ញុំដល់វ័យឯធំបាទសិក្សាបានមកភ្នំពេញឆ្នាំ2002បើចុះបញ្ជីនៅក្នុងអើយសិល្បៈនៅសាលាមជ្ឈុំនឹងអណែកអណៈខ្ញុំចេះអាយ៉ៃចេះយបៃពេលនឹងយល់ឃើញពិតប្រកាសអើយសិល្បៈខ្មែរពីនឹងដ៏មានតម្លៃអួតអមដោយអនុសាសន៍សម្ដេចដេកយោដល់ថ្លាថ្លៃថាសិល្បៈនឹងជាសិល្បៈខ្មែរឬអត់កាលនឹងដូចចង់ធ្លាក់ចុះណាក្រណីតែលោកផ្ដាល់អនុសាសន៍ប៉ុណ្ណឹងបកើតឲ្យមានសាលាអាយ៉ៃចុបីខ្ញុំបាទសិក្សាក៏ឡងមកអួតគេប្រាប់ឲ្យច្បាស់ប្រកាសការនឹងមកភ្នំពេញតនមានផ្ទះគឺស្នាក់នៅវត្តស្ដាប់ឲ្យប្រកាសនៅវត្តនេះក៏វាន់យើងសອບថ្ងៃរៀនបានហើយ5ឆ្នាំអើយវិជ្ជាវែងខ្លីនឹងក៏ចេះចាំមួយត្រូវនឹងសាលាមជ្ឈុំវិចិត្រសិល្បៈគេសហការគ្នាជាមួយនឹងគេឲ្យតម្លៃស្មើគ្នារវាងអ្នកសាលាវិចិត្រសិល្បៈនិងវិស័យអប់រំនឹងខ្ញុំបាទក៏ដាក់គ្រូតាមរយៈអើយសាលាវិចិត្រសិល្បៈមកធ្វើគ្រូបង្រៀននៅអនុវិទ្យាល័យហ៊ុនសែនព្រែកប្រាយយើងសອບថ្ងៃពេលដែរមកដល់ហើយមិនទាន់មានផ្ទះកៃនៅអ្វីឋិតនៅផ្ទះជួលប្រមាណឆ្នាំមូលីទៅនៅយុសាលាមូលីទៅដូចជាវេទនីសស្រៈសស្រាំឲ្យបន្ទប់មួយនៅមកដល់សពថ្ងៃអើយអញ្ចឹងខ្ញុំអរគុណណាស់ដល់នាយកសាលាលោកសឹមផូលីអញ្ចឹងដល់លោកកៃតែងគិតសំភីយល់ដឹងពីសោកទុក្ខដល់បុគ្គលិកសិក្សាយើងជាអចិន្ត្រៃយ៍អញ្ចឹងគប់ជួនហើយពេលនឹងខាងហើយប៉ោអប្សរាពិសេសកម្មវិធីផ្ទះលេខ11ជួយកកោះកកាយអ្នកដែលមានស្នាដៃអើយប៉ុន្តែខ្ញុំគៀងចង់អើយដឹងទេឥឡូវឲ្យជាជាងនៅទំនេរបរាញប៉ុណ្ណឹងចាស់សុំអង្គលោកអធិស្ឋៃម
ុននឹងឲ្យខ្ញុំនឹងឃ្លាតទៅលើកដៃឡើងដកកាងជាពោឲ្យក៏សុំជូនជ័យអើយទេវតាឆ្មៃធំសាទេវីដែលចុះមកថែរក្សាប្រតិពីនៅដែនដីបងប្អូនប្រជាពលរដ្ឋទាំងស្គមទាំងធាត់នៅប្រទេសកម្ពុជាយើងសពថ្ងៃដែលបានទស្សនាសិល្បៈចាប៉ីអើយចូលរួមវិស័យគាំទ្រវប្បធម៌ពីបុរាណព្រមឯទាំងអាយខាងក្រសួងសម័យនិងក្រសួងពាក់ព័ន្ធណែទាំងអស់មើលការងារនឹងកំឲ្យច្រឡោះអើយយើងជួយអោបស្ទប់នឹងជួយគ្នាដើម្បីគាំពៀជួយនៅរាជរដ្ឋាភិបាលយើងសពថ្ងៃដែលលោកខប់ខិតខំប្រឹងប្រែងណាស់អើយធ្វើយ៉ាងម៉េចឲ្យរីកចម្រើនក្រលរលគ្រប់វិស័យយើងដូច្នេះខ្ញុំបាទលើកឡាតកាត់ប៉ុណ្ណឹងយកដល់ខ្លីខ្លីនឹងសូមឲ្យជូនពរជូនជ័យដល់ក្រុមការងារខាងឲ្យបងសំណាងនិងប្អូនឲ្យវណ្ណរាមកពីខាងទូទុះអប្សរានឹងបានបទួលជោគទទួលជ័យនៅគ្រប់ភារកិច្ចកិច្ចការអើយប្រាថ្នាយ៉ាងណាបានដូចចិត្តលើកដៃប៉ណិតក្បួចប៉ណំគោរពលាប៉ុណ្ណឹងហើយអីអើយអើបើមានឱកាសបងប្អូនហើយជួបខ្ញុំទៀតនៅពេលណានោះនៅពេលក្រោយអើអូយលោកគ្រូ